បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំប្រាប់ពីរបៀបនៃការ copy ភ្លេងបាទ copy ភ្លេងមិនមែន copy អីទេយើងវាយចង្វាក់យើងរបៀបវាយចង្វាក់ឲ្យដូចរបស់គេណានេះវាយគេអានេះគេប្រើលក្ខណៈ break ចង្វាក់ break លាយ funky អញ្ចឹងណាហើយបងប្អូនអ្នកណាដែលអត់ទាន់ចេះអាចលេងតាមខ្ញុំបានហើយព្រោះបានទស្សនាកុំភ្លេចបងកុំភ្លេចចុច subscriber ផងបាទឥឡូវដូចជាចង្វាក់របស់គេលោតចង្វាក់របស់គេលោត1 2 3មកដល់កន្លែងនេះអឺ1 2 3 4អញ្ចឹងណាហ្នឹងឥឡូវធ្វើតាមខ្ញុំទាំងអស់គ្នាអឺយើងប្រើចង្វាក់នេះខ្ញុំទៅរក kick សិនបងប្អូនបាទយើងយករក kick យើងយកកន្លែងនេះអធិស្ឋានបងប្អូនរាងយូរតិចឥឡូវខ្ញុំប្រើអឺឥឡូវយើងយកលេខ6ណាយើងយក kick បាស kick បាសនេះយកត្រឹមលេខ6ឥឡូវខ្ញុំវាយលក្ខណៈ copy តាមគេ copy ចង្វាក់បងប្អូនមិនមែនហើយសូមអធិស្ឋានបងមិនមែនយើងខ្ញុំមិនមែនជាអ្នកភ្លេងអាជីពទេគ្រាន់តែថាយើងធ្វើលេងទាំងអស់គ្នាទៅហើយដើម្បីយកតកែច្នៃបន្ថែមហើយ kick របស់ខ្ញុំនេះមិនមែន kick លក្ខណៈយកខាងក្រៅទេបងប្អូនណាអឺ kick យើងធម្មតាទេតបែមែនចុចតកាត់ចេញតលេចជាស្រ័យបងប្អូនអញ្ចឹងយើងចុច1 2យើងយក1លើសហើយ1 2 3អញ្ចឹងកន្លែងហ្នឹង3អញ្ចឹងខ្ញុំអត់តន់ចុច snare ទេណាខ្ញុំអត់តន់យក snare ទេ1អញ្ចឹងយើងយក1 2ផ្លោះកាឡា1អញ្ចឹងបងប្អូនអាចថតទុកលេងបានអានេះសម្រាប់អ្នកអត់ចេះលេងអញ្ចឹងយើងកុំប្រើលក្ខណៈលុកយកលុករបស់គេប្រើពេកអញ្ចឹងណាយើងចេះពីរបៀបចុចចង្វាក់សិនចេះចុចចង្វាក់ហើយយើងលេងបានហើយកន្លែងនេះយើងយកធំហ្នឹងយើងអាចចុចនៅខាងចុងនេះបានណាអាចុងដោយសារតែពេលដែលយើងយកអានេះមកដាក់ទៅវាតជាប់គ្នាហើយអញ្ចឹងណាឥឡូវយើងសាកមួយសិនយើងចូលគ្នាណាតែខ្ញុំអត់ទាន់លេងស្នេហ៍ហើយអត់ទាន់លេងនេះទេអាសំឡេងឈិកទេអាយ៉ាខ្ញុំបិទរបស់គេសិនអូខេឥឡូវខ្ញុំចាប់ផ្ដើមយករបស់គេចូលយើងយកស្នេហ៍យកអីចូលគេប្រើលក្ខណៈស្នេហ៍សាច់ក៏ប៉ុន្តែស្នេហ៍នេះបើនិយាយចំទៅវាស្នេហ៍នេះវាស្នេហ៍អុកដែរណាតែយើងលេងបាសលេងអីវិញទៅវាចូលគ្នាអញ្ចឹងនៅក្នុងនេះវាដូចជាមានយើងអាចយកក្នុងនេះបានអានេះស្នេហ៍ក្លាប់ស្នេហ៍ក្លាប់នេះយើងប្រើការបានទេអញ្ចឹងយើងយកចូលមកក្នុងនេះយើងយកពាក្យថាស្នេហ៍ឥឡូវជាមួយខ្ញុំប្រើស្នេហ៍មួយហ្នឹងឥឡូវយើងយកចង្វាក់ប្រេកយើងយកស្នេហ៍រាងណែនតិចណាអាណាយកសាច់ឲ្យយកសាច់វាចូល funky វិញណាអានេះវីដេអូនេះរាងយូរតិចបាទរាងយូរតិចអានេះគេប្រើទូទៅហើយអូលាន់ណាឥឡូវយើងយកខាងលើស្នេហ៍នៅក្នុងម៉ាស៊ីននេះវានៅក្នុងកម្មវិធី original វាលឺមិនសូវស្អាតទេបងប្អូនតោះតែយើងយកពីខាងក្រៅមកបានលាន់ស្អាតឥឡូវខ្ញុំប្រើស្នេហ៍ចូល1 2 3 4អញ្ចឹងខ្ញុំចុចចូលណាហើយយើងកាត់ភ្លេងគេបានឥឡូវចូលមើលខ្ញុំបិទភ្លេងមកគេយើងយកភ្លេងមកយើងវិញចុយលាន់ស្អីគេខ្ញុំដាក់ខុសបងប្អូននៅខាងលើបងប្អូនអធិស្ឋាននៅខាងលើខ្ញុំចុចចូលកន្លែង kick បាសអញ្ចឹងខ្ញុំលុបអានេះចោលវិញយើងត្រូវណា អញ្ចឹងយើងចង់ដឹងថាបោះគេនឹងលេងភ្លេងខ្លះ snare kick នេះឮស្ទើបងប្អូនណាគេធ្វើឮខ្សោយមែនទែនអញ្ចឹងអា hat នេះយើងលេងបានអា hat scene នេះវាឮល្មមអញ្ចឹងយើងយកយើងចុច mouse ស្ដាំយើងយកលេខ4យើងយកលេខ4យើងប្រើការបានអញ្ចឹងយើងស្ដាប់របស់គេគេលេង bass ហើយនឹងខ្ញុំដាក់តជាប់គ្នាបងប្អូនជាមួយខ្ញុំដាក់តជាប់គ្នាOK អញ្ចឹងយើងប្រើការបានអញ្ចឹងយើងត្រូវការបវលមួយយើងប្រើ bass អមយើងប្រើ bass អម bass នេះលឺរាងធ្ងន់ទៅយ៉ាងលក្ខណៈ bass នេះយើងយក1 2ឥឡូវខ្ញុំយកចូលសិន1 2សិនអញ្ចឹងយកខាងលើយកលេខ2អាលេខ2នេះដើម្បី copy យកអានេះចូលអញ្ចឹងខ្ញុំប្រើយើងកុំលេងលឺខ្លាំងពេកយើងបិទវាតិចណាបាសនេះវាលឺអត់ស្អាតទេបងប្អូនតែគាត់ថាខ្ញុំបន្ថែមនេះវាគាត់ថាយើងលេងអមវាទេអានេះតែបើសិនជាយើងចង់លឺឲ្យវាលឺល្អយើងអស់វា copy វាឡើងលើយើងស្ដាប់វាតិច OK តែបើសិនជាយើងលេងវែងយើង copy shift alt យើង copy វាឡើងចង់យកជាប់មក OK យើងដាក់ស្មើគ្នាអញ្ចឹងយើងយកយកតួលេខ C6 ប៉ុន្តែយើងកាត់អាកន្លែងនេះចេញបងប្អូនបើសិនតែយើងចង់លេងឲ្យត្រូវនឹងជាមួយចង្វាក់យើងដកយើងបញ្ចូលអានេះមួយចូលអានេះមួយបកអានេះមួយ2អញ្ចឹងយើងយកអាហ្នឹងដើម្បីឲ្យត្រូវជាមួយ kick របស់វា1 2 1 2មកអញ្ចឹងខ្ញុំបញ្ចូល OK អញ្ចឹងបន្ទាប់មកយើងយកអាហ្នឹង copy យើងចុច mouse ស្ដាំ copy អក្សរ C អក្សរ C បន្ទាប់មកទៀតយើងបង្វិលវាមួយយើងយកពាក្យនេះមួយអាណាយកទៅកន្លែងណាចេះ bass drum យើងអត់យកយកនេះនៅកន្លែង boom bass យើងយកកន្លែង boom bass យើងយកពាក្យថា boom bass មកបង្វិលវាចូលមកក្រោមហើយទាញមកក្រោមដែរអានេះរុញមកមុខអញ្ចឹងណាបន្ទាប់មកស្ដាំហើយយើង paste ជា control អក្សរ V paste ចូលមកអានោះ bass សុទ្ធអា bass នេះបើសិនតែយើងសេរីចង់បានអានេះយើងលេងលក្ខណៈភ្លេងសាមញ្ញយើងមិនទាន់ប្រើកម្មវិធីលក្ខណៈប្រើ studio យើងអត់បានប្រើលក្ខណៈ bass studio ទេណាបើដោយសារអានេះយើងលេងសាមញ្ញ OK អញ្ចឹងខ្ញុំត្រូវបិទ bass នេះបន្តិចកុំឲ្យវាលាន់ខ្លាំងពេកអញ្ចឹងបន្ទាប់មកយើងយកមកផាច់វាមកយកត្រឹមលេខ3 OK បន្ទាប់មកយើងអត់អាចដាក់ឲ្យដូចគ្នាទេហើយយើងបន្តវាមួយ1 2 1 2ណាបងប្អូនណាបកអានេះចេញមួយវិញដើម្បីបច្ចកលាគ្នាយើងលេងដើម្បីបច្ចកលាគ្នាដើម្បីឲ្យវាភ្លេងវាលឺបដិញគ្នា OK វាលឺលយហ្នឹងហើយអានេះយើងលេងលក្ខណៈក្បាលវាប៉ុន្តែបើសិនជាយើងលេងលក្ខណៈ melody ទៀតលយយើងមាន melody អញ្ចឹងខ្ញុំត្រូវធ្វើសំឡេងរោអញ្ចឹងណាសំឡេងរោអញ្ចឹងយើងយកពាក្យហ្នឹងមកយ៉ាងនេះអានេះយើងប្រើ1 2 1 2បងប្អូនយើងយក1 2អានេះខ្ញុំតេស្តសិនដើម្បីចង់ដឹងថាវារោទៅបែបម៉េចណាយកត្រឹមលេខ4សិនមកហើយយើងយក Control អូសយក Shift Alt ដើម្បីយក copy អូសទៅខាងមុខទៀត។ ពាក្យទាំងអស់នេះបងប្អូនចេះតែបងថាអ្នកតែអត់ទាន់ចេះ នៅតែអត់ទាន់ចេះ នឹងធ្វើម៉េច យើងរៀនហាត់ក្បាច់គុណទាំងអស់គ្នាទៅ។ អញ្ចឹងខ្ញុំត្រូវការថែមលេងបន្តិចបងប្អូនណា យើងលេងឲ្យវា style ឲ្យវារៀងឆ្ងាញ់តិចណា មួយពីរ អញ្ចឹងយើងលេងឲ្យឆ្ងាញ់តិចទៅ។ វាអត់ត្រូវបងប្អូន លាន់ដូចអត់សូវឆ្ងាញ់សោះ អញ្ចឹងយកធំនេះមកវិញណា យកធំនេះវិញណាអញ្ចឹងបើយើងលេងឆ្ងាញ់ យើងត្រូវយកសំឡេងឆាចមួយទៀតណា យើងត្រូវស្កប់តិចសិនបងប្អូន។ OK ឥឡូវខ្ញុំយកអានេះចូល ខ្ញុំមិនបានថតមកបងប្អូន ស្កប់បន្តិចសិន ដោយសារតែវាពិបាករាវទេអានេះ ដោយសារយើងអត់វាអញ្ចឹង។ ជាទូទៅភ្លេងដែលយើងចង់លេង យើងចង់លេងភ្លេងឲ្យល្អ យើងយក140 យក140 បន្ទាប់មកយើងលេង melody អមតិចណា នេះ melody អមទេបងប្អូន ខ្ញុំចុចវាទៅ add អើខ្ញុំវាភ្លេចកន្លែង melody អមបាត់ទៀតបងប្អូន ខានធ្វើយូរសាយើង។ OK ខ្ញុំយកអានេះមួយ យកនេះមួយហាច់។ OK អានេះយើងយកលក្ខណៈភ្លេងបដិញ ភ្លេង rock melody rock តិចទៅណា លេងដាក់ទាំងអស់គ្នាបង។ យក5 តែយើងលេងកុំលេងខ្លាំងពេកណា យើងលេងល្មមបានណា។ OK ដាក់ប៉ុណ្ណឹងមក តមកយើងត្រូវការសំឡេងតិចណា សំឡេងឈីវឈីវណា ដាក់មួយមក។ អានេះមួយ OK អឺអូយបើធ្វើទេកាន់តែយូរទៅយូរទៅបងប្អូន បើយើងធ្វើអត់ខ្ចោះ អានេះបងប្អូនរៀនប៉ុណ្ណឹងបានហ្នឹង ប៉ុណ្ណឹងសិនហើយ ចាំវគ្គក្រោយ វីដេអូក្រោយៗទៀតហ្នឹង។ OK ឥឡូវ copy ចង្វាក់នឹងទុក។ អរគុណច្រើនចំពោះបងប្អូនដែលបានទស្សនាពីដើមដល់ចប់បាទ។